ទរដ្ឋាភិបាលជនជាទីគោរពទីភ្នាក់ងារព័ត៌មានរដ្ឋកូរ៉េខាងជើង KCNA បានឲ្យដឹងថាមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានសម្ដែងការពេញចិត្តជាខ្លាំងចំពោះលទ្ធផលនៃការបាញ់សាកល្បងប្រព័ន្ធមីស៊ីលកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019ខណៈវាក៏ទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់សហគមន៍អន្តរជាតិផងដែរទីភ្នាក់ងារព័ត៌មានរដ្ឋកូរ៉េខាងជើង KCNA បានឲ្យដឹងថាលោកគីមចុងអ៊ុនបានសម្ដែងការពេញចិត្តជាខ្លាំងចំពោះលទ្ធផលនៃការបាញ់សាកល្បងប្រព័ន្ធមីស៊ីលកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019ខណៈវាក៏ទទួលបានការចាប់អារម្មណ៍ខ្លាំងពីសហគមន៍អន្តរជាតិផងដែរនេះបើតាមការដកស្រង់កផ្សាយចេញពីទីភ្នាក់ងារព័ត៌មាន Reuters នាព្រឹកថ្ងៃសុក្រទី29ខែវិច្ឆិកាឆ្នាំ2019ទីភ្នាក់ងារព័ត៌មាន KCNA បានលើកឡើងដូចនេះថាការបាញ់តេស្តមីស៊ីលកាលពីថ្ងៃប្រហ័សបដានីមានគោលដៅវាយតម្លៃទៅលើសមត្ថភាពនៃប្រព័ន្ធបាញ់គ្រាប់រ៉ុកកែតបានច្រើនគ្រាប់របស់យើងហើយវាបានបង្ហាញឲ្យឃើញជាថ្មីម្ដងទៀតនៅឧត្តមភាពផ្នែកបច្ចេកទេសនិងការពិជារបស់ប្រព័ន្ធសភាវុធនេះរួមជាមួយភាពគួរឲ្យទុកចិត្តបានយ៉ាងរឹងមាំរបស់វាបើតាម KCNA លោកគីមចុងអ៊ុនដែលជាប្រមុខដឹកនាំកម្ពុជារបស់កូរ៉េខាងជើងបានសម្ដែងការពេញចិត្តជាខ្លាំងចំពោះលទ្ធផលនៃការធ្វើតេស្តនេះយោងតាមការអះអាងរបស់កូរ៉េខាងត្បូងកាលពីថ្ងៃប្រហ័សបដានីកូរ៉េខាងជើងបានបាញ់មីស៊ីលរយៈចម្ងាយខ្លីពីគ្រាប់ចេញពីទីក្រុងយុនបូនៃខេត្តហាមខ្យងខាងត្បូងចូលទៅក្នុងសមុទ្រខាងកើតមីស៊ីលទាំងពីរគ្រាប់ហោះបានចម្ងាយ380គីឡូម៉ែត្រនិងកម្ពស់97គីឡូម៉ែត្រកាលពីខែសីហាខែកញ្ញានិងខែតុលាកន្លងទៅទីក្រុងព្យុងយ៉ាងក៏បានសាកល្បងសភាវុធរបស់ខ្លួនក្នុងលក្ខណៈស្រដៀងគ្នានេះដែរអ្នកជំនាញមួយចំនួនយល់ថាការបាញ់សាកល្បងមីស៊ីលលើកនេះជាសារមួយផ្ញើជូនប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដើម្បីក្រើនរំលឹកពីការបដិឆេទដែលលោកគីមបានកំណត់ត្រឹមចុងឆ្នាំ2019នេះជុំវិញកិច្ចចរចានុយក្លេអ៊ែរសម្ដៅបញ្ជាកំឲ្យស្ថានភាពនៅលើឧបទ្វីបកូរ៉េវើត្រឡប់ទៅរកស្ថានភាពដូចឆ្នាំ2017ជាពេលដែលទីក្រុងព្យុងយ៉ាងបាញ់បោះមីស៊ីលនិងអាវុធនុយក្លេអ៊ែរជាបន្តបន្ទាប់